មេខ្លោងជនជាតិចិនក្នុងករណីឃាតកម្មសម្លាប់នារីខ្មែរម្នាក់រួចយកសពទៅកប់នៅក្បែរផ្សារអ៊ីអន3ត្រូវបានកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌស្រាវជ្រាវបង្ក្រាបបានហើយករណីឃាតកម្មនេះមានមេខ្លោងម្នាក់និងអ្នកពាក់ព័ន្ធចំនួន2នាក់សរុប3នាក់ត្រូវបានចាប់ខ្លួនបានទាំងអស់មេខ្លោងនៃអំពើឃាតកម្មសម្លាប់នារីខ្មែរម្នាក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី5ខែមីនាឆ្នាំ2025នេះនៅក្រុងបាវិតខេត្តស្វាយរៀងដោយកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌដឹកនាំសហការធ្វើការស្រាវជ្រាវសូមបញ្ជាក់ថាកាលពីថ្ងៃទី1ខែមីនាឆ្នាំ2025កន្លងទៅនេះនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានទទួលពាក្យបណ្ដឹងរបស់ឈ្មោះទឹមសុភីអាយុ45ឆ្នាំពាក់ព័ន្ធទៅនឹងករណីបាត់កូនស្រីឈ្មោះហេងសៀវលីអាយុ18ឆ្នាំដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រោយពីទទួលបានពាក្យបណ្ដឹងខាងលើលោកឧត្តមសេនីយ៍ត្រីហ៊ុនមនីរតលោកវរៈសេនីយ៍ឯកហែមបូណានិងលោកវរៈសេនីយ៍ឯកច័ន្ទកឹមលីអនុប្រធាននាយកដ្ឋានបានដឹកនាំកម្លាំងធ្វើការស្រាវជ្រាវតាមនីតិវិធីនិងជំនាញរហូតប្រទះឃើញសាកសពនារីម្នាក់ដែលមានភិនភាគដោយទៅនឹងនារីរងគ្រោះដែលសង្ស័យជាករណីឃាតកម្មត្រូវបានគេកប់នៅក្នុងដីខ្សាច់ក្បែរផ្សារទំនើបអ៊ីអន3ស្ថិតនៅក្នុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញភ្លាមនោះកម្លាំងជំនាញបានបន្តធ្វើការស្រាវជ្រាវរហូតដល់ឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ទី1ឈ្មោះចិនសុងអាយុ30ឆ្នាំជនជាតិចិនកាន់លិខិតឆ្លងដែនលេខ EM 2676148នៅចំណុចអាគារព្រីនស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញត្រូវជាសង្សារនារីរងគ្រោះនិងទី2ឈ្មោះលីហៃហៃភេទប្រុសជនជាតិចិនអាយុ34ឆ្នាំកាន់លិខិតឆ្លងដែនលេខ EB 2013601នៅត្រង់ស្ពានអាកាសសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញក្រោយពីការសាកសួរអ្នកទាំងពីរបានសារភាពថាខ្លួនពិតជាបានចូលរួមក្នុងសកម្មភាពសម្លាប់នារីរងគ្រោះខាងលើពិតប្រាកដមែនកាលពីយប់ថ្ងៃទី27ខែកុម្ភៈឆ្នាំ2025ដោយមានឈ្មោះយ៉ាងកៃស៊ីនភេទប្រុសអាយុ26ឆ្នាំជនជាតិចិនកាន់លិខិតឆ្លងដែនលេខ EL 4710/161ចាប់ខ្លួននៅថ្ងៃទី5ខែមីនាឆ្នាំ2025នេះដែលជាអ្នករៀបចំគម្រោងសម្លាប់នារីរងគ្រោះដោយមូលហេតុនារីរងគ្រោះបានដឹងរឿងសម្ងាត់របស់ពួកខ្លួនប្រតិបត្តិការនេះធ្វើឡើងដោយមានកិច្ចសហការជាមួយស្នងការនគរបាលរាជធានីភ្នំពេញនិងស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងបច្ចុប្បន្នជនសង្ស័យទាំង3នាក់និងវត្ថុតាងដែលដកហូតបានត្រូវបាននាយកដ្ឋានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធី